នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី វ៉ាស៊ីនតោនអាមេរិកចាប់ពីរដ្ឋធានីវ៉ាស៊ីនតោននាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទមួងណារ៉េតក៏សូមជម្រាបសួរលោកអ្នកនាងជាទីគោរពរាប់អាន ជាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ប្រកថ្ងៃសៅរ៍មួយកើតខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ2560ហើយដល់ត្រូវនឹងថ្ងៃទី28ខែមករាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបញ្ជូនឈ្មោះអ្នកចុះឈ្មោះបោះឆ្នោតមិនប្រកដីចិត្ត2500នាក់ទៅក្រសួងមហាផ្ទៃពិនិត្យអាជ្ញាធរខ្មែរប្រចាំប្រទេសថៃកំពុងធ្វើកិច្ចអន្តរាគមន៍លើករណីជនជាតិថៃបាញ់សម្លាប់ពលករខ្មែរ2នាក់សហព័ន្ធខ្មែរកម្ពុជាក្រោមកំពុងស្វែងរកអន្តរាគមន៍ពីប្រធានាធិបតីលោកដូណាល់ត្រាំដើម្បីឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិខ្មែរក្រោម មន្ត្រីទេសចរខេត្តប្រសេះអនុសង្ឃឹមថាចំនួនភ្ញៀវទេសចរអន្តរជាតិនឹងកើនឡើងរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានពិស្ដាបានលោកអ្នកនាងជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះចោបបានសម្រេចបញ្ជូនឈ្មោះក្នុងបញ្ជីចោះឈ្មោះអ្នកបោះឆ្នោតដំបូងចិត្ត2500នាក់ ដែលរងការចោទប្រកាន់ថាមានភាពមិនប្រក្រតីទៅក្រសួងមហាផ្ទៃអ្នកនាំពាក្យក្រសួងមហាផ្ទៃឲ្យដឹងថាក្រសួងកំពុងសិក្សាលើសំណុំរឿងនេះម្ដងមួយករណីម្ដងមួយករណីមុននឹងធ្វើការស្រាវជ្រាវដល់ទីកន្លែងសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកប្រាជ្ញជុំវិញព័ត៌មាននេះ អ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់កោជបលោកហងពុទ្ធីប្រាប់ថាក្នុងចំណោមឈ្មោះជិត2500នាក់ដែលកោជបបញ្ជូនទៅក្រសួងហាផ្ទៃគឺជាឈ្មោះសរុបទាំងអស់ក្នុងចំណោមពាក្យបណ្ដឹងដែលគណៈបញ្ញោបាយនិងពលរដ្ឋប្តឹងមកកោជបដែលទាមទារឲ្យលុបឈ្មោះទាំងនោះចោលចេញពីបញ្ជីឈ្មោះបោះឆ្នោតដំបូងទាំងបណ្ដឹងចំនួន173បណ្ដឹង លោកបន្តថាក្រសួងមហាផ្ទៃបានឆ្លើយតបមកកោជបជាបន្តបន្ទាប់តាមរយៈលិខិតដែលករណីខ្លះរកឃើញថាឈ្មោះទាំងនោះមាននៅក្នុងអត្តសញ្ញាណប័ណ្ណគម្រូថ្មីត្រឹមត្រូវនិងករណីផ្សេងទៀតទាមទារឲ្យក្រសួងមហាផ្ទៃចុះស្រាវជ្រាវដល់ទីកន្លែង កោជបបានតាមបញ្ជីឈ្មោះទៅអស់ហើយណាយើងមានទំនាក់ទំនងរហូតគាត់ថាអ្វីដែលបង្ហាញនោះគឺយើងបង្ហាញតែលិខិតមួយនឹងជាសាធារណៈទេប៉ុន្តែ តែគឺមានលក្ខណៈបាក់បែកគ្នានឹងដែរបាទបាទតែបានសហការមួយជំហានជាមួយនឹងកោះចបហើយលោកហងពុទ្ធីឲ្យដឹងទៀតថាក្រសួងមហាផ្ទៃថែមទាំងបានផ្តល់ឈ្មោះនៅក្នុងអត្តសញ្ញាណប័ណ្ណប្រភេទថ្មីឬហៅថាអត្តសញ្ញាណប័ណ្ណមានស៊ីមដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតជាង6លានអ្នកដើម្បីឲ្យពិនិត្យរកមើលឈ្មោះនិងសំណួរក្នុងការចុះឈ្មោះបោះឆ្នោត យ៉ាងបើកោជបអនិតទៅឃើញក្នុងឈ្មោះនឹងមានគ្រប់គ្រាន់ហើយអ្នកតែទទួលស្គាល់ហើយនោះតែច្បាស់កោជបត្រូវតែទទួលស្គាល់ក្នុងចំណោមឈ្មោះក្នុងបញ្ជីបោះឆ្នោតដំបូងជាង170ករណីដែលបានមិននឹងភាកច្រើនជាពលរដ្ឋនិងតំណាងឲ្យគណៈបកសង្គ្រោះជាតិដឹងមកកោជបចោទប្រកាន់ថាជនបរទេសឬក៏ជនជាតិវៀតណាមជិត2500នាក់ដែលបានអត្តសញ្ញាណប័ណ្ណនិងឯកសារពាក់ព័ន្ធមិនត្រឹមត្រូវស្របតាមច្បាប់រហូតអាចចុះឈ្មោះបោះ
ដែលបានចុះបញ្ជីជាមួយក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដឹងថាតាមរយៈការពិនិត្យឈ្មោះពួកគេទាំងអស់នៅក្នុងបញ្ជីឈ្មោះបោះឆ្នោតដដែលក្រោយពេលបើកសវនាការអរិយៈពេលដប់ថ្ងៃរួចមកស្របពេលនោះដែរស្ថាប័នបោះឆ្នោតថ្មីមួយនេះបានផ្លើឲ្យដាក់បណ្ដឹងប៉ណ្ដឹងទោះការសម្រេចរបស់កោជបតើក្រុមប្រឹក្សាធម្មនុញ្ញ អ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដឹងថាតាមរយៈការពិនិត្យឈ្មោះរួចហើយមករកឃើញថាមានឈ្មោះខ្លះត្រឹមត្រូវតាមទិន្នន័យរបស់ក្រសួងមហាផ្ទៃហើយក៏មានឈ្មោះផ្សេងទៀតទាមទារឲ្យមានការស្រាវជ្រាវបន្ថែមលោកមានប្រសាសន៍ឲ្យដឹងទៀតថាទន្ទឹមនឹងក្រសួងមហាផ្ទៃទទួលបានពាក្យបណ្ដឹងពីកោជបក្រុមការងាររបស់លោកកំពុងស្រាវជ្រាវករណីនីមួយៗដែលត្រូវការពេលវេលាសមរម្យដើម្បីសិក្សានិងចុះទៅដល់ទីកន្លែង យ៉ាងណាក៏ដោយចុះលោកខៀវសុភ័ក្រមិនទាន់ប្រាប់ពីពេលវេលាជាក់លាក់នៃការបង្ហាញលទ្ធផលស្រាវជ្រាវនៅឡើយទេអ្វីដែលយើងត្រៀមធៀបពេលវេលាចុះក្រោមមូលដ្ឋានមានអស់នៅក្នុងដំណាក់កាលនេះគឺចុះទៅមើលតើការចេញឲ្យនឹងមិនប្រកបដោយប្រកបធ្ងន់នឹងបានពីណាមកយើងទៅប្រាប់ឲ្យនៅតាមពីប្រាប់នៅរមើលតាមរិទ្ធិយ៉ាងម៉េច
ស្រដៀងគ្នាទៅនឹងការលើកឡើងរបស់អ្នកនាំពាក្យក្រសួងមហាផ្ទៃលិខិតរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃគឺលោកសខេងបានផ្ញើទៅប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសេកប៊ុនហុកកាលពីថ្ងៃទី 22ខែមករាឆ្នាំ 2023ដែលក៏ជាបោះឆ្នោតត្រួតពិនិត្យនោះរកឃើញថាតាជានបានចំនួន 25 ដំណើរឲ្យមន្ត្រីក្រសួងមហាផ្ទៃត្រូវចុះស្រាវជ្រាវដល់ទីតាំងផ្ទាល់ ចំណែកប្រធានយុគថានីតិកម្មនឹងកិច្ចការបោះឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិអ្នកស្រីមេងសុភារីផ្ដល់បទសម្ភាសន៍ឲ្យអាស៊ីស្រីដឹងកាលពីពេលថ្មីៗនេះថាអ្នកស្រីទីមទីឲ្យក្រសួងមហាផ្ទៃចាត់វិធានការផ្លូវច្បាប់ចំពោះអ្នកផ្ដល់និងអ្នកទទួលប្រសិនបើរកឃើញថាការផ្ដល់ឯកសារការផ្ដល់សញ្ជាតិឬក៏ការផ្ដល់អត្តសញ្ញាណប័ណ្ណដល់ជនបរទេសឬក៏ជនជាតិវៀតណាមមិនត្រឹមត្រូវតាមផ្លូវច្បាប់ ឆ្លើយតបសំណើនេះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រថាក្រសួងមិនលើកលែងឲ្យអ្នកណាដែលប្រព្រឹត្តខុសច្បាប់ឡើយព្រោះប្រទេសកម្ពុជាមានច្បាប់បន្តប្រវេសន៍និងច្បាប់សញ្ជាតិខ្ញុំប្រាជ្ញាវ៉ាស៊ីស្រីភ្នំពេញបាទលោកអ្នកស្ដាប់ជាទីមេត្រីអាជ្ញាធរខ្មែរប្រចាំប្រទេសថៃកំពុងធ្វើកិច្ចអន្តរាគមន៍លើករណីជនជាតិថៃបាញ់សម្លាប់ពលករខ្មែរ២នាក់និងម្នាក់ទៀតឲ្យរងរបួសធ្ងន់កាល
ដែលមានការប្រឆាំងនឹងរដ្ឋាភិបាលខ្មែរក្រហមនិងការបង្ខំឲ្យធ្វើការងារនៅក្នុងប្រទេសថៃដោយសារតែការប្រឆាំងនឹងរដ្ឋាភិបាលខ្មែរក្រហមអ្នកស្រីខែសុនងមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះ មន្ត្រីស្ថានទូតខ្មែរប្រចាំប្រទេសថៃអះអាងថាភៀកីកម្ពុជាបានយកចិត្តទុកដាក់ចំពោះករណីជនជាតិថៃបាញ់ពលករខ្មែរពីរនាក់ស្លាប់និងម្នាក់រងរបួសធ្ងន់ទីប្រឹក្សាទទួលបន្ទុកពលករនៃស្ថានទូតខ្មែរប្រចាំប្រទេសថៃលោកជាឡាម៉ាទីនមានប្រសាសន៍នៅថ្ងៃទី23មករាថាខាងស្ថានទូតបានចាត់មន្ត្រីចុះដល់ទីកន្លែងកើតហេតុដើម្បីស្វែងរកយុត្តិធម៌ដល់ពលរដ្ឋខ្មែរប៉ុន្តែលោកមិនបានប្រាប់លម្អិតថានឹងធ្វើអ្វី
ដោះស្រាយអ្នកដែលរងគ្រោះត្រូវដោះស្រាយយ៉ាងម៉េចបាទត្រូវព្យាបាលសុខលៃទីបានអ្នករបួសយ៉ាងម៉េចយ៉ាងម៉េចរោអ្វីយ៉ាងមិនដោះយ៉ាងម៉េចរត់ទៅរោទីពោអោយរត់យឺតមកកាលលើកឡើងនេះនឹងក្រោយពេលដែលមានករណីបាញ់សម្លាប់ពលរដ្ឋខ្មែរពីរនាក់និងរបួសធ្ងន់ម្នាក់កាលពីប្រឡប់ថ្ងៃទី21មករានៅស្រុកអ៊ូថងខេត្តសុផាន់បុរីក្នុងក្រុងបាងកកភាគខាងលិចប្រទេសថៃជុំវិញរឿងនេះអ្នកសម្របសម្រួលសមាគមអាតហ
ជាពលករខុសច្បាប់ស៊ីឈ្នួលកັບអំពើឲ្យថៅកែថៃហើយជាមិត្តភក្តិរបស់ជនប្រព្រឹត្តដែលជាជនជាតិថៃដែលធ្លាប់ស៊ីផឹកជាមួយគ្នាលោកថាករណីបាញ់សម្លាប់ពលរដ្ឋពីរនាក់បង្កឲ្យរបួសធ្ងន់ម្នាក់ហើយម្នាក់ទៀតបានរត់គេចខ្លួនថាជារឿងគំនុំលោកថាបញ្ហានេះសមត្ថកិច្ចថៃបានចាប់ខ្លួនជនប្រព្រឹត្តហើយតែទោះជាយ៉ាងណាលោកនៅតែទទូចឲ្យស្ថាប័នពាក់ព័ន្ធពង្រឹងលើករណីបាញ់សម្លាប់ពលរដ្ឋខ្ម
ใจบ้าขนาดปีปีชนะเมียนในชนะปีปอนด์ดับผมน้อยไอชนะปีปอนด์ดับผมเปิลเมียนในท่าขนมแคมกระไรจังหวัดกี้ในชนะปีปอนด์ดับผมเมียนเป็นหรือปีมวยคือใบผมมวยกรอบได้เชื่อต่อแก่ไทยบังขมายสลับมันตัวนั้นปานประตูนายจุดทัวร์ยูโรยุดทัวร์จุนขมายพ่อในเฉลี่ยปีปีหายแบบบังสำหรับขมายปีเนี่ยหายเหมือนเนี่ยประตูลงระบุอย่างทนกู้ตายทางกระทรวงกาบอร์ปีสหปฏิบัติการอันตรายจิตนั้นกู้แต่เยอะจะตุนักเศร้าสลายอันพิจิตรมาขมายยินพองตัวเชียงนะสำนองเรื่องนี้อนุประเทศการยาไล่ตำแหน่งตำนองปรมด้านกัมพูชีไทยหลุดตำสาเร็จไทยท่าไรซาการในนี้ในช่างง่ายปีปรมด้านเปิดปุกวัดมันบานดังนุเตปีโปรขาดนี้ในเชื้อช่างง่ายปีปรมด้านเนื้อเพี้ยมคางเตี้ยในประเทศไทยซาปอดมิ้นขนมสลักบานเรกาทาปรอดขมายได้สลับนุ่มเมียนชมูพังเพชรปลออายุ30ชั่นน้ำชมูนางเพชรปลออายุมาภัยชั่นน้ำลายปุกเกตระรองกาบานสำลับในขนมจำกามปืนหายชมูเจาะเพชรปลออายุมาภัยใบชั่นน้ำรองระบบทุ่งน้นเมียนเบียมกรอบกำเพลิงเหมือกรอบในหนังปูหายมันแหน่เตี้ยมันสควอลอัตสัญญาณบ้านรถติดขลุ่นจานิงชมคายสุดน้องอาซิเซไรพนมเปิงบ้านโลนัสดับจิตติเมตรัยจุนจิตจันเวียดนามรวมแตงโพรัดขมายกัดจันนังเวียดนามกำปงประรบพิธีอบอบนโจชนำทำไมระยะเปลใบไงจับพดามปีไงตีมาเพย์ปรำปีดอลไงตีสามสัตขายแม่กรากรมแนวโลดมองทรายในสมาคมจันในริจนิพนมปิงบานตือร่วมโลดมองทรายทวายเปรียบโปเปรียมหากสัตว์ประบาดสำได้เปรียบบรมนิตโนโรดอมไซหะมณีในขนมเปรียบบรมริจเวียงตามตุ่มลอดได้ปุเกตายแต่ทเวจีเรียงรอชนำ
ថ្ងៃដំបូងនៃបុណ្យចូលឆ្នាំនេះជនជាតិចិនក្នុងអ្នកកាត់ចិនបានធ្វើពិធីសែនកងម៉ាដោយជួបជុំមានរៀបចំហូបអាហារផ្លែឈើភេសជ្ជៈពុះពៀស ហើយនឹងសែននឹងដុតក្រដាសបែបប្រពៃណីនៅតាមផ្ទះរៀងៗខ្លួនមិនខុសគ្នាពីឆ្នាំមុនដែរផ្លូវថ្នល់នានាក្នុងរាជធានីភ្នំពេញមានសភាពស្ងប់ស្ងាត់មិនកកស្ទះដោយរាល់ថ្ងៃទេក្រុមហ៊ុនសហគ្រាសគ្រឹះស្ថានឯកជនជាច្រើនបិទទ្វារចំណែកស្ថាប័នរដ្ឋមិនសូវមានអ្នកទៅធ្វើការនិងសាលារៀនក៏មិនមានការបង្រៀនពេញម៉ោងដែរ ស្របគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរសារជូនពរនៅលើ បានលោកអ្នកនាងជាទីមេត្រីអង្គការសមាគមខ្មែរកម្ពុជាក្រោមនិងសង្គមស៊ីវិលស្នើរដ្ឋាភិបាលកម្ពុជាបង្កើតលិខិតបទដ្ឋានគតិយុត្តជាក់លាក់មួយសម្រាប់ខ្មែរក្រោមដើម្បីធានាថាខ្មែរក្រោមនៅកម្ពុជាអាចទទួលបានសិទ្ធិជាពលរដ្ឋដូចខ្មែរនៅកម្ពុជា ការស្រាវជ្រាវស្តីពីស្ថានភាពរស់នៅរបស់ខ្មែរក្រោមនៅកម្ពុជាបង្ហាញឲ្យឃើញថាពលរដ្ឋខ្មែរក្រោមកំពុងប្រឈមទៅនឹងការរើសអើងកង្វះលំនៅឋានកង្វះការទទួលស្គាល់ពីអាជ្ញាធរមូលដ្ឋានមួយចំនួននិងខ្វះឯកសារបញ្ជាក់ពីអត្តសញ្ញាណលោកយើងសុជាមេត្តាមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះ អង្គការសមាគមខ្មែរកម្ពុជាក្រោមនិងសង្គមស៊ីវិលមើលឃើញថាបើទោះជាបច្ចុប្បន្នរដ្ឋាភិបាលកម្ពុជាទទួលស្គាល់ខ្មែរក្រោមគឺជាពលរដ្ឋខ្មែរក៏ដោយតែការអនុវត្តជាក់ស្ដែងខ្មែរក្រោមមិនទាន់អនុវត្តសិទ្ធិនេះបានពេញលេញនៅឡើយការសន្និដ្ឋានដូចនេះធ្វើឡើងក្រោយពីអង្គការក្រមការងារដោះស្រាយទំនាស់និងសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍបានធ្វើការសិក្សាស្រាវជ្រាវស្ដីពីសិទ្ធិជាពលរដ្
ការរើសអើងកង្វះលំនៅឋានកង្វះការទទួលស្គាល់ពីអាជ្ញាធរមួយចំនួននិងខ្វះឯកសារបញ្ជាក់ពីអត្តសញ្ញាណរបាយការណ៍ស្រាវជ្រាវបញ្ជាក់ថាមូលហេតុនៃកង្វះការបញ្ជាក់អត្តសញ្ញាណដល់ខ្មែរក្រមដោយសារកង្វះខាតគោលការណ៍ណែនាំឬនីតិវិធីច្បាស់លាស់ដើម្បីអនុញ្ញាតឲ្យអាជ្ញាធរមូលដ្ឋានអាចចេញអត្តសញ្ញាណដល់ខ្មែរក្រម បន្ថែមពីលើនេះខ្មែរក្រមមួយចំនួនមន្ត្រីបានអនុញ្ញាតធទួលទទួលស្គាល់ដោយចាត់ទុកថាពួកគាត់ជាជនជាតិវៀតណាមនាយកកម្មវិធីសមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍលោកស៊ឿនជុំជួនមានប្រសាសន៍ថាការប្រជុំរបស់ខ្មែរក្រមនឹងត្រូវកាត់បន្ថយបើរដ្ឋាភិបាលចេញលិខិតគតិយុត្តជាក់លាក់សម្រាប់ខ្មែរក្រមបន្ថែមទៅលើច្បាប់នានាដែលមានស្រាប់ ច្បាប់ជំនាញហើយប៉ុន្តែគួរមានអសរាចរឬក៏សេចក្តីណែនាំបាទដល់លេខមួយទៀតដើម្បីឲ្យអាជ្ញាធរនឹងកាត់បានយល់បន្ថែមទៅលើបញ្ហាទីមួយទីពីរទៀតយើងថារដ្ឋាភិបាលយើងនឹងគួរតែមានការជួបជុំគ្នាដើម្បីជជែកដើម្បីចែកចិនដាច់ចលែកថាតើខ្មែរក្រមគួរតែចែងច្បាប់របៀបមិនទៅដើម្បីងាយស្រុកក្នុងការរស់នៅរបស់គាត់ដើម្បីងាយស្រុកក្នុងការបំពេញបែបបទទាំងអស់នេះ ចំណែកនាយិកាប្រតិបត្តិអង្គការក្រុមការងារដោះស្រាយទំនាស់ហៅកាត់ថា ACT កញ្ញាស្រីសុធាវីយល់ថាការបង្កើតឲ្យមានបទដ្ឋានគតិយុត្តច្បាស់លាស់មួយសម្រាប់ឋានៈរបស់ខ្មែរក្រមនៅកម្ពុជាមិនមែនជាការលំបាកនោះឡើយប្រសិនបើរដ្ឋាភិបាលមានឆន្ទៈ កន្លងមកដែលយើងព្យាយាមក្នុងការធានាតំណងទៅខាងកសិកម្មហ្នឹងក៏យើងឃើញថាច្បាប់មួយចំនួននៅក្នុងកម្រិតគាត់គឺគាត់យល់ច្រើនប៉ុន្តែតកតងទៅនឹងការអនុវត្តជាក់ស្ដែងវានៅអត់មានការអនុវត្តបានត្រឹមត្រូវនៅឡើយទេដូច្នេះហើយបានជាយើងនឹងព្យាយាមសំណងពរបន្ថែមទៀតសម្រាប់កិច្ចការងារហ្នឹងទៅដល់ថ្នាក់មូលដ្ឋាន សង្គមស៊ីវិលលើកឡើងថាពលរដ្ឋខ្មែរក្រមត្រូវបានការពារដោយរដ្ឋធម្មនុញ្ញខ្មែរនិងច្បាប់សញ្ជាតិទោះជាយ៉ាងណាពលរដ្ឋខ្មែរក្រមនៅប្រឈមនឹងបញ្ហាអត្តសញ្ញាណដដែលពលរដ្ឋខ្មែរក្រមឈ្មោះរ៉ាន់សុខាឲ្យដឹងថាបើទោះជាលោកឡើងមកកម្ពុជាតាំងពីឆ្នាំ2000ក្តីប៉ុន្តែរហូតមកទល់ពេលនេះក្រមគ្រួសារលោកមិនទាន់មានលិខិតបញ្ជាក់អត្តសញ្ញាណឡើយលោកបារម្ភខ្លាចថ្ងៃណាមួយអាជ្ញាធរខ្មែ
ຄືສູ່ຮົດສັມບັດກຳນັດບັນຮູ້ໃສ່ມັດມີອັນຈັ່ງເຕົ້າເຮັດສະອາດຕຶມຕົ້າຖ້າຈາມກ້ອຍຕິດຈັ່ງເຮົາກ້ອຍຕິດຊັ້ນນະ
ពីរឿងនេះមកហើយហើយខ្ញុំមិនដឹងថាវាជារឿងអីទេប៉ុន្តែខ្ញុំមិនដឹងថាវាជារឿងអីទេនេះមិនត្រួយដំណងនេះត្រួយឥឡូវគេពុំមកនេះមិនត្រួយមិនបងត្រួយយូរឆ្នាំហើយມັນដឹងធ្វើមិនបានត្រួយមិនត្រួយរឿងយើងក៏មានសម្បត្តិអំណាគ្មានបានព្រោះសារគ្មានតែញៀនបាននេះចឹងណាខ្ញុំជឿច្រើនដូចយើងអត់បានពេញសិទ្ធិដូចគេ អនុប្រធានការិយាល័យអត្រានុកូលដ្ឋាននៃអគ្គនាយកដ្ឋានអតសញ្ញាណកម្មក្រសួងមហាផ្ទៃលោកកឹមផនសច្ចាដែលចូលរួមក្នុងសិក្ខាសាលាដែរនោះមានប្រសាសន៍ថាលោកមិនទាន់អាចឆ្លើយតបភ្លាមៗចំពោះការស្នើរបស់ខ្មែរក្រមនិងសង្គមស៊ីវិលបានឡើយប៉ុន្តែលោកថានឹងលើកយកសំណើនេះទៅកាន់ក្រសួងមហាផ្ទៃទោះជាយ៉ាងណាលោកកឹមផនសច្ចាបញ្ជាក់ថាជាគោលការណ៍ឲ្យតែជាពលរដ្ឋខ្មែរ มันท่าขมายลือขมายกันดาหรือขมายกรอมนูเลยเอาแต่ปูกอดมีเอกสารไปเจ้าท่าคือจีขมายอัญญาโทมูลฐานเตยแต่เจนลิขัดเป็นเจ้าอัตสัญญาณดอลปูรอดต่างอ่อนนู่แต่โยงเลือกเอกสารอัตสัญญาณบอกกอดมาปีปฏิบัติงานได้กิจเจ้าท่าก็จีขมายกรรมจีกรอมนั้นหรือก็กิจเจ้าขมายนั้นคือยังไอการเอกสารนั้นมาดำใบไปหันอัญญาโทบอยยื่นคืออัญญาโทบอยยื่นนั้นอาจเจนเอกสารอัตสัญญาณกอดบ้านใน អង្គការសមាគមខ្មែរកម្ពុជាក្រោមប៉ាន់ប្រមាណថាពលរដ្ឋខ្មែរក្រោមដែលកំពុងរស់នៅលើទឹកដីកម្ពុជាមានប្រមាណ1លានអ្នកអង្គការខ្មែរក្រោមនិងសង្គមស៊ីវិលឲ្យដឹងថាពួកគេនឹងរកឱកាសជួបពិភាក្សាជាមួយមន្ត្រីក្រសួងមហាផ្ទៃក្នុងពេលឆាប់ៗដើម្បីពន្យល់ពីការស្នើបង្កើតឲ្យមានបទដ្ឋានគតិយុត្តិជាក់លាក់សម្រាប់ឋានៈជាពលរដ្ឋរបស់ខ្មែរក្រោមនៅកម្ពុជាខ្ញុំយេស៊ូជាមេតាអាស៊ីសេរីភ្នំពេញ បាទតំណាងសហព័ន្ធខ្មែរកម្ពុជាក្រោមលោកត្រឹងម៉ានរិនៅសហរដ្ឋអាមេរិកទទួលស្គាល់ថាពលរដ្ឋខ្មែរកម្ពុជាក្រោមមួយចំនួនធំកំពុងរស់នៅក្នុងប្រទេសកម្ពុជាគ្មានអត្តសញ្ញាណប័ណ្ណការគ្មានអត្តសញ្ញាណប័ណ្ណនេះធ្វើឲ្យពលរដ្ឋខ្មែរកម្ពុជាក្រោមបាត់បង់សិទ្ធិជាច្រើនរួមទាំងផ្នែកសិក្សាធិការនិងការទទួលបានសេវាថែទាំសុខភាពសាធារណៈផង លោកអំពីវនីវឲ្យអាជ្ញាធរកម្ពុជាជួយសម្រួលធ្វើឲ្យខ្មែរកម្ពុជាក្រោមคลายទៅជាពលរដ្ឋស្របច្បាប់ដោយការធ្វើអត្តសញ្ញាណប័ណ្ណជូនពួកគាត់ឲ្យបានគ្រប់គ្រប់គ្នាបាទលោកនាងជាទីមេត្រីតំណាងសហព័ន្ធខ្មែរកម្ពុជាក្រោមនៅសហរដ្ឋអាមេរិកកំពុងស្វែងរកអន្តរាគមន៍ពីប្រធានាធិបតីលោកដូណាល់ត្រាំដើម្បីជំរុញឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិខ្មែរកម្ពុជាក្រោមដែលកំពុងរស់នៅក្នុងទឹកដីកម្ពុ
ដែលលោកធ្វើនៅទឹកដីសហរដ្ឋអាមេរិកតាងនាមឲ្យសហព័ន្ធខ្មែរកម្ពុជាក្រមបាទខ្ញុំសឹងមិនរិនជានាយកផែនការនៃសហព័ន្ធខ្មែរកម្ពុជាក្រមហើយថៃពីមិសិលគឺយើងបាន មានគណៈប្រតិភូមួយមកជួបក្រសួងការបរទេសមកជួបខាងគណៈកម្មការជំនាញអន្តរជាតិនៃរដ្ឋសភាទី1គឺថាយើងចង់អរគុណក្រសួងការបរទេសដែលបានអនុញ្ញាតឲ្យលីចន្ទាដែលជាអតីតប្រធានគណៈកម្មាធិការក្រមចូលយួនពិសិដ្ឋហើយបានមកតាំងទីលំនៅនៅសហរដ្ឋអាមេរិកសូមបញ្ជាក់ទៀតថាពេលលីចន្ទាមកដល់ថៃ ประมาณใครบนนึงองค์การยูเอ็นเอชอาร์ที่มันตอนตัวสอบฟังแต่พวกยังบานมาแตกตัวกระทรวงการบอลเต้ผัดปีนังโตแต่มาใครเชื่อนึงกระทรวงการบอลกระทรวงทางสหรัฐอเมริกาสุดเพียงมองน้องปีเดลองค์การสาธารณสุขที่มันตอนตัวสอบฟังอันนั้นมือเชียร์ปัญหาอย่างเคยจากเกี่ยวกับตุกดักขนาดไหนดอลไปหาบางอย่างยังเคยจังสหรัฐอเมริกานั้นช่วยทุกอันตรายคุ้มแทนที่ ตัวเลือกประซองปีอังแม่กำเจียกรอมในปีนี้ถัดเทืองนั่งลีบนี้นกคางตัวเซ็กตัวหยุดจับดักกุ๊กหลุดดอสไทยไอ้ที่ใบก็ยังจังเสียบซองเนื้อแต่นินเนียกาอยู่บ้านบาซาร์รามริกจุ่มปูตัวอาเซียนนี้เจ็บเสียตัวคางกำเจียเวียดนามนั้นหรือก็อย่างน่ะบ้างรัฐบาลซาร์รามริกเติมเต็มเนียนรัฐบาลทำไมโดยการจวบชนะทำไมหรือว่าโลกโดนัลด์ทรัมป์ ตาการจูบนู่กลายเป็นอ่างกุนตาจังทั่วไปเทียบชีซาในครองจุ่มนุ่มนี่บ่ยืงหนึ่งสมาธาเตาเอาอย่างนักกฎนั้นของไอกระทรวงการบอลเต้หรือก็ตำนานคางรัฐสภานั้นบานบังคับเจ้าคณะพระทูตโจเลงเอาเมียนการยึดยับเตากำเจียกรอมคือเตากระทรวงคางรัฐสภานั้นเมียนลูกพิลิปสกอสซีพิลิปสกอสซีพิมันก็เธอคางกระทรวงศาสนาเยอะตำแหน่งมองก็กระทบโจโตดอลแค่แข่ง จงตระหนักว่าประสาทกงยวนเกิดเกิดเพื่อเมื่อมาเชื่อบ้าที่บ่มพี่อ้อยไปเจียบรัดอ้อยประซองยันคลายหลังจากนั้นชวนการลูกแนวเก่านั้นมืออัดเคยตอนละสายจอดแล้วจอดแล้วเธอเอากอดนั้น
miên chất chất khả hàn hiện như vậy à vậy thì dương chọn vậy và đặc biệt trong sập khai nó cam chưa có như những cái thay dương ở miền sứ thi như vậy đấy thì mà vì nó ở tây Việt Nam miền miền tây thì bắt sập bẫy để cho bắt sấy cho bắt bắt toàn sập bẫy kia nó người ta và thay dương thì tiền đó tham bị bắt cứ như vậy sấy để đó tham bắt khi mình pin chết thì ai cho thay dương những ba bò bị chán nó tham bị bắt nâng hai chục lốp nó sứ thi mình chích mình tè sự thiết môi tôi bởi lẽ thật bình chinh mà tệ những người thật khi rụng lốp hay kéo bị đó rụng lốp sự thiết xếng xếng tiệt đó là chẳng tốt xa bọn như nó khăn kéo nó khăn bằng cho là nà mình mến tùm đã xa rắc ẩm lý tế nó lửa ong ca xa chơi chết ong ca xếng xếng tiệt ở lâu đó với đào phê Việt Nam nó tạo tự tệ ong ra chết thật tổ tuôn xóa khai có một chân chết đám rứa ọt mà tổ xóa khai có một chân chết đám thế vì tổ tệ ăn như vọt tổ tam sạch đi bằng các sự thiết rụng bác chân chết đám lúc mình phát sát cho làm bì cả thư tục bộ mình anh không ai cao mà không ai cảm phải chia cao ta cả để thư tục bộ mình anh rưu có thư ba phần này sự mà nó nâng phần này ở vầy khá lạc bà tâm bất tốc khi thao việc cực này bắn đặc nhầm chẳng dùa thì hỏi khơi nhà chạc sẽ đánh nó bì lạch năm chất bẩm bứl chất bẩm bấy để mình xung kìm rồi miệng Việt Nam nâng khai cả hóm bì lúc kì đính khai kìm khai dương bì khách bảo chú chính bì khách đã tăng hòm ôi ta khmai cứ tổ thì chính bị khách mà chụp đấy thì vô lấy thắt đôi sao xin kia vấn tay pê đôi xin em chóp bảo ôn khmai vô nó mà chụp đấy với tôi vĩnh thì vô đây rồi thì vô ôi khi này kê thì bố nâu bà tây Việt Nam thì mình sẽ bắp thác đấy bó rớt đôi xa thác đấy bó rớt à chắc bắp nữa để chắc bắp vô đây tức bóng khmai có nó xứng tạo bỏ chỉ phải xe bóng vô nó mà chụp thấy nó cục khách cả lấy ngã cả miếng đây khó thì bị tiết kháng xích xác thì cả sức sát thì cả nó sập thái thì ôi khmai dương miền ở riêng là so khmai nó là một chúng sức sát có vấn đề mà thực chất bạn tới pí tới buồn màu vậy thì hơi bị ở bên bực khom đòi chân tấu ca sức sát bảo ông ca sát chết chết là dương tổ to quá hay thì ôi chuẩn niên ca cái rập tơ khang education cho tổ đó khét bẹt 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 mà và cái sức sát cái cơ ta dương chạy khang yuan á đòi sát khmai dương bị chặt đấm dương chạy cái bát á cái riêng yuan thì vậy yuan riêng yuan dương vậy khmai tổ sát riêng yuan nhằm chọn nghĩa từ lục ly chật na vinh đài chia tây tạ phật sang đài mà chỉ vượt ra bờ lục chật na bua chia phật sang tăng ta bị ảnh dụng đập mũi đập pi chân nam mà cứ bàn chiên đập ram và xa ta hai tại trong cõi từ sắc pi phật sang hai pi chân pi thực đầy khmai cao nơi ải thái khleang nơi ải vật bảy chòa bố xong ribro âm pi mu là hết ấy đài thưa ỏi lục từ tại thiệt luôn chân mau tini bạn rụp chấm thì nè rong group to, bạn hay sạc cam mà phep để thua ở rụp chấm phep, luôn mà đòi bật tay thì bấy ní, cứ đời xa tại ở nhà thò yuan, tại tại rất bật mà lời rụp chấm bạn nằm bị chia cho nó bọc chấm, hay rụp chấm cứ chia kro đại ban bậc sáu bằng riêng à so sánh, nó sọc phum phải chọp nắng nè, hay chẳng hay càng phải nghe để côn hôn để chia lô phơ ca ơi thằng rót tha bị bà vua nút chia sẻ mãi chơi bớt sập chẳng thấy cầm khí khné bạ phụ nưng để chia cùng mà ní nưng có khơi chấm nước nay ca đi chấm ban được bao côn trao cái máy khơi chấm nước nay ca áp hiệp bớt chẳng thấy bên trong ơi mua nay ca bỏ sầm lên nay ca đi chấm ban được bao côn trao cái máy chia sẻ cứ rụp trong bà nưng mình chẳng ơi phải hiện to tiết có thưa nâu bạc co rương bạc co rau nâu không sập phun phải chọn nưng bạn hay tam bắt đầu tiện lúc cứ tha rụp chấm tờ ban nhà thò yuan chập sạc đòi bằng khất bằng khóm đòi sao dùng khó đón đòi para đập bóng phụ thao nhảy nhót cứ mà quay đom tầm lúc chỉnh trang thui thắm on bạc tiệt chỉnh trang tiệt cái chọn nó cứ lơ khôn trong mấy khné chờ ăn khné nè tàu chập tàu đom tàu thẹt tàu chập đai tiền trường trong mấy para đập bóng chọn hay khá tàu tiền cho bằng cho bùa tiền như nó ở cọ mưa miền tiền hay trong tạt sập mà đây nè มันจังเรื่องการทัวบาทัวตกบกมันเองนั่งลือทามนังโลกรถเชนเมาปีกัมพูชีกราวนั่งทาจวบกีคุมแข็งเนื้อไอเตะพองหายกีทัวบาจังมูลหายในการทัวบาปนั่งคือลูกเมียนภาษาทาแต่ตอนชิมวยในการจังเลือกตัวภาษาขมายในเตียรามหายเกมเหมือนเป็นจัดตาฮาราวัยบัญชีอาณาโทเวียดนามห้ามควอดหรือก็เหมือนจังเอาเมียนกาบังเรียนภาษาขมายในเตียรามดูใช่ไหมบาดโดยจะย่อมบานจำเรียบคลาคลามนจังได้โดยซาแต่คังรอตาแบบบาลนั้นคือมันจังอ้อยเมียนชุมขมายกรอมบอสสำเร็จในตึกใดแดนใดขมายกรรมเชียกรอมตีจัดกำหนดระบบคังเวียดนามนั้นในแต่เมียนโกนโยบายขนมกาบัดเบียดให้นั้นดำไปบ่มบัดในประวัติศาสตร์ขมายกรอม
បាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយតំណាងសហព័ន្ធខ្មែរកម្ពុជាក្រោមលោកត្រឹងម៉ាណរិននិងអតីតប្រសងខ្មែរកម្ពុជាក្រោមលោកលីចិនដា ចាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃដែលផ្សាយចេញពីរដ្ឋធានី Washington មន្ត្រីមន្ទីរបរិស្ថានខេត្តកំពង់ធំអះអាងថាស្ថានភាពបាត់មើលព្រៃឈើនៅតំបន់ព្រៃឡង់គឺមានការថយចុះជាបន្តបន្ទាប់ដោយសារតែបានរៀបចំកម្លាំងពិសេសយាមល្បាតទាំងយប់ទាំងថ្ងៃចាលោកដានៀងនឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះ បានលោកអ្នកនាងជាទីមេត្រីប្រធានមន្ទីរទេសចរខេត្តប្រសិទ្ធនុមានចំនួនថានៅក្នុងរយៈពេលដ៏ខ្លីខាងមុខនឹងទទួលបានកំណើនភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលមកទស្សនាកើនខ្ពស់ពីមួយឆ្នាំទៅមួយឆ្នាំដោយសារតែខេត្តមួយនេះមានតំបន់ទេសចរដ៏សម្បូរបែបសម្រាប់ផ្ដល់ជូនភ្ញៀវចូលទៅកំសាន្តនិងមានផ្លូវល្អធ្វើដំណើរលោកដានអយុធ្យារាយការណ៍ព័ត៌មាននេះ ប្រធានមន្ត្រីទេសចរខេត្តព្រះសីហនុលោកតាំងសុចិត្តគ្រឹស្នាផ្ដល់សម្ភារឲ្យអាស៊ីសេរីដោយមានជំនឿថាប៉ុន្មានឆ្នាំខាងមុខទៀតនេះខេត្តជាប់ឆ្នេរសមុទ្រមួយនេះនឹងទទួលបានចំនួនភ្ញៀវទេសចរពិសេសភ្ញៀវបរទេសរាប់លាននាក់ជារៀងរាល់ឆ្នាំព្រោះខេត្តនេះមានសក្តានុពលរីចម្រើនកំសាន្តច្រើនសម្បូរបែបសម្រាប់បម្រើដល់ភ្ញៀវទេសចរជាតិអន្តរជាតិ លោកថាតំបន់ឆ្នេរមានខ្សាច់សក្បុសនិងមានទឹកសមុទ្រថ្លាឆ្លុះមានអូសានជាតិមានផ្កាថ្មនៅក្នុងបាតសមុទ្រដ៏សម្បូរបែបមានរមណីយដ្ឋានបែបធម្មជាតិច្រើនទីតាំងនិងមានឆ្នេរនៅតាមកោះនានាមានបរិស្ថានអនាម័យល្អគឺជាជម្រើសសម្រាប់ផ្ដល់ជូនភ្ញៀវទេសចរចូលមកកំសាន្ត លោកគ្រឹស្នារៀបរាប់ថាបរិស្ថានតំបន់ឆ្នេរនានានិងទីប្រជុំជនខេត្តព្រះសីហនុដែលទើបត្រូវបានរដ្ឋបាលខេត្តនេះអភិវឌ្ឍគឺមានបរិស្ថានសុភ័ណភាពល្អពង្រីកប្រព័ន្ធលូប្រព័ន្ធផ្លូវសាធារណៈនិងអភិវឌ្ឍសួនច្បារមានដាំផ្ការឬដាំដើមឈើលម្អព្រមទាំងបំពាក់ភ្លើងបំភ្លឺចម្រុះពណ៌នាពេលរាត្រីស្រស់បំព្រង ជាពិសេសខេត្តនេះមានផ្លូវគមនាគមន៍ទាំងផ្លូវគោកផ្លូវអាកាសផ្លូវដែកនិងផ្លូវទឹកសម្រាប់បម្រើដល់ចំណង់ចំណូលចិត្តរបស់ភ្ញៀវទេសចរតាមតម្រូវការនិងរហ័សទាន់ចិត្តយើងមានឆ្នេរខ្សាច់ស្អាតហើយយើងមានកោះច្រើនកោះមួយចំនួនកំពុងរៀបចំអភិវឌ្ឍនៅស្តង់ដារសេវាកម្មសំណើការកម្សាន្តផ្សេងៗអញ្ចឹងភ្ញៀវទេសចរក៏អាចមកសម្រាកកំសាន្តងូតទឹកកំសាន្តនិងលេងស្កាមភាពកំសាន្តនៅតាមបណ្ដាឆ្នេរសមុទ្រហ
ไอ้ยังมีมันทำมาเชียร์สำคัญขนาดเอโกติชอร์หรือก็ไอ้ตัวสแนนหรือสัตว์หรือก็ความเชียร์ล้อล้อหรือชิมชิมเรียมไอ้หนึ่งตึกรุกบาชัย มนตรีสังคมซีเวลคลอมเมอร์กาพิวัตรสังคมหนึ่งสาธารณชนตู้ตื้อบานตัวสกอร์ปีเพียบรีจำรานในกาพิวัตรมูลฐานแคดเปรเซียนุเนเปิลปัจจุบันถ้าเปิดจีเมียนสะพอนเพียบสำหรับเตะเตียนกำนันพิวเตชากูออยกัดสังกอลประเจี๊ยบรัดหนึ่งพิวเตชาจีดอันระจีดบานโปลสะซาธนานักนอมสถาบันเปะป่อนปีสายอาภิบาลแคดเปรเซียนุได้บานรวมสหการคณีอาภิวัตรมูลฐานแคดเตชามวยนี่ไอเมียนสะพอนเพียบหนึ่งอนามัยสำหรับบำราดาวิสัยเตชากูออยจับอารมณ์ในปีนี้ มนตรีสำรับสำรวจอังการีกระดูประจำแคดเปรเซียนุลูกบุญรัฐกัดสมกอลท่าอารมณ์พิวเตชอเตียงเจียดอันระเจียดเพียจรันปุกเกบันปูสซาอัตบาแคดนิทาบันบากระบองโฮมปอร์ชเนสมัดมูจำนวนดัจจุนพิวเตชอไอทเวดำนาเจนโจลงูตึกสมัดหรือไอเมอร์เคินตึกสมัดปีจำง่ายในเขาพลายปีบรรดาชนำกันลองตื่อ เจียงนิตย์ลูกท้าวรัตบาร์แคนนิกบาลสถาปนาเพลาทเวดำเนินสถาปนาดัมบอนชเน่อภิวัตส่วนจะมาเมียนบอมเปะเพลิงบอมพลื้อเพลาจำรับปัวกู้จิตีโกยกุนให้พิวเตชอเชียดอันระเจียดหนึ่งประเจี๊ยบรัดอรุณแคดเปรเซียนุบันจับดามเจนปีเตะดัมใบดาลมหายกัมซานตามดัมบอนชเน่หนึ่งตีประจุมจนเนียนเนียนเปรย์เรตรัยเพียงแต่กลางสร้างสร้างอารมณ์สนาสมัยสมัยบอมโอนยื่นมาเหมือนเล่นกัมซานในสินิชราน ได้รับแรงงานจากโน้มมาเปลี่ยนเยอะป่ะแล้วนั่นเป็นบอมโอนบางร้านด้วยกับมอเตอร์มากับซานจะได้ในชนีไอเดียยังไงโรบายการระบอบมันตีเตชอแคดเปรเซียนุบางห้างท่าขนมระยะเปรย์ปีชนำจองกรอยคือชนำปีปอนดับปรามหนึ่งปีปอนดับประมุ่ยกันลองตื้อแคดเตชอจวบชนีสมัดมวยนี่ตัวบานเพียวเตชอเจียดอันระเจียดบานการลางเจียลมดับขนมลูกเพียวอันระเจียดเมียนจำนวนเจ็ดสายสับมือเนี่ย หนึ่งเพียวเจียตัวตัวบานเจียงมือเรียนปีสายเนี่ยขนมวิชนามวิชนามคือการประมาณเจียงมาเพย์เพย์ร้อยขนมวิชนามวิชนามมาเปรียบเทียบชนามปีปอนตะบุญ
ឆ្នេរសមុទ្រខេត្តព្រះសីហនុមានប្រវែងជាង171គីឡូម៉ែត្រមានខ្សាច់សស្អាតទឹកសមុទ្រថ្លាឆ្នេររាក់ទឹកធ្លាក់ផ្កាថ្មឧឈានជាតិនិងមានកោះចំនួន32មានជីវៈចម្រុះធម្មជាតិស្រស់ស្អាតជាសក្តានុពលក្នុងការអភិវឌ្ឍវិស័យទេសចរខ្ញុំដែននយោជជាអាស៊ីសេរីខេត្តព្រះសីហនុ លោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ ចารย์លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដារផ្ដោតអំពីមន្ត្រីបរិស្ថានខេត្តកំពង់ធំថាបាត់ល្មើសកាប់និងដឹកជញ្ជូនឈើពីតំបន់ព្រៃឡង់មានការថយចុះច្រើនចารย์យុទ្ធនាការរៃអង្គការប្រាក់សម្រាប់ជួយដល់មន្ត្រីពេទ្យកថាបុប្ផារបស់ក្រមយុវជននៃអង្គការសប្បុរសធម៌កម្ពុជាកុលបុត្រ គ្រួសារយុទ្ធជនពិការដោយសារសង្គ្រាមមានជីវភាពទីទ័លក្រខ្លាំងប្រឈមនឹងការបណ្តឹងចេញហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់ចាសសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដោយមេត្រី ចารย์លោកអ្នកស្ដាប់ជាទីមេត្រីមន្ត្រីមន្ទីរបរិស្ថានខេត្តកំពង់ធំអះអាងថាស្ថានភាពបាត់ល្មើសព្រៃឈើនៅតំបន់ព្រៃឡង់គឺថយចុះជាបន្តបន្ទាប់ចารย์មន្ត្រីបរិស្ថានខេត្តបានរៀបចំកម្លាំងពិសេសដើម្បីឃ្លាំមើលបាត់ល្មើសនៅកណ្ដាលព្រៃឡង់តែម្ដងដោយបានយាមល្បាតទាំងយប់ទាំងថ្ងៃ ពជាសហគមន៍ការពារព្រៃអភិរក្សមួយនេះលើកឡើងថាបាត់ល្មើសធំៗពិតជាថយចុះមែនក៏ប៉ុន្តែបាត់ល្មើសតូចៗនៅតែបន្តកើតមានលោកសុតសុខបឋារីការពិស្ដាអំពីរឿងនេះមន្ត្រីជំនាញនិងអាជ្ញាធរខេត្តកំពង់ធំបដិញ្ញាថានឹងបន្តសកម្មភាពការពារនិងបង្ក្រាបបាត់ល្មើសកាប់និងដឹកជញ្ជូនឈើនៅតំបន់ព្រៃការពារប្រៀបដូចភ្លៀងរលឹម បាតុបីជាស្ថានភាពបាត់ល្មើសទាំងនោះត្រូវបានពួកគេអះអាងថាថយចុះច្រើនក៏ដោយសកម្មភាពទាំងនោះរួមមានការផ្គត់ផ្គង់ដល់ក្រុមកងកម្លាំងពិសេសរបស់មន្ត្រីមន្ទីរបរិស្ថានខេត្តដែលទទួលបេសកកម្មល្បាតនៅកណ្ដាលព្រៃលើពីនេះត្រូវសហការជាមួយប្រជាសហគមន៍មន្ត្រីជំនាញនិងអាជ្ញាធរមូលដ្ឋានព្រមទាំងស៊ើបអង្កេតដោយរកមន្ត្រីដែលពាក់ព័ន្ធបាត់ល្មើសដើម្បីផ្ដន់ទោសតាមច្បាប់ជាដើម ប្រធានមន្ទីរបរិស្ថានខេត្តកំពង់ធំលោកតបកក្តាមានប្រសាសន៍ថាបាត់ល្មើសនៅតំបន់ព្រៃឡង់គឺថយចុះច្រើនគួរឲ្យកត់សម្គាល់ជានេះទៀតលោកអះអាងថាឈើដឹកចេញពីតំបន់ព្រៃមួយចំនួនគឺមិនមែនដឹកចេញពីតំបន់ព្រៃឡង់នោះទេប៉ុន្តែពួកគេដឹកចេញពីព្រៃសហគមន៍ដែលស្ថិតនៅតំបន់ជាប់ព្រៃឡង់ប៉ុណ្ណោះ ឈើវាមិនមែនថាមិនចេញពីព្រៃឡង់សុទ្ធសាធតែវាមានមកចំណែកនឹងអាចចេញដែរបងព្រោះថាផ្លូវវាច្រើនអញ្ចឹងអាចច្រកអូនេះគឺមានតំណែងតំណងពីព្រៃឡង់មកដែរហើយពីសហគមន៍ប្រមាណឧបិឧតគុងអូឆ្នុងហើយនឹងសហគមន៍ចោតតោអីអានេះសុទ្ធតែតំណែងតំណងគ្នាហើយលោកតបកក្តាបញ្ជាក់ថាការថយចុះនៃបាត់ល្មើសជាបន្តបន្ទាប់នេះ ក្រោយពេលរាជរដ្ឋាភិបាលបានប្រកាសស្រុតគ្រប់គ្រងឲ្យមកក្រសួងបរិស្ថានហើយខាងលោកខិតខំធ្វើការងារនេះដោយជាការពង្រឹងការអនុវត្តច្បាប់ម្យ៉ាងមានសកម្មភាពចុះល្បាតពីសំណាក់ប្រជាសហគមន៍បណ្ដាញប្រសង់និងអាជ្ញាធរជាដើមមិនតែប៉ុណ្ណោះចាប់តាំងពីដើមខែមករាឆ្នាំ2012មន្ត្រីមន្ទីរបរិស្ថានខេត្តបានបង្កើតក្រុមកម្លាំងពិសេសសម្រាប់ល្បាតនៅកណ្ដាលព្រៃឡង់នៅក្នុងទឹកដីខេត្តកំពង់ធំពិសេសពួកគេធ្វើសកម្មភាពន
ជាពិបាកធ្វើដំណើរនៅពេលយប់ហើយអាចប្រឈមមុខជាមួយក្រុមជនល្មើសដោយពួកគេមានអាវុធកាយឆ្នៃសម្រាប់ការពារខ្លួននិងបញ្ហាស្បៀងអាហារ ยินดีรวมจำประสบการณ์ทางการทูตอุปถัมภ์กองโตรปีองค์การเชิงเชยอย่างนั้นยินดีจริงๆนี่ก็อาจคุ้นสนาดีมวยที่ปีก็ยังอาจมีคุณภาพเป็นเลขาตรงนั้นไตรก็ท่ากันนักหกใจกับไอ้เงินตาจับระบาดไอ้ก็ตั้งนั้นมันเพื่อเอากระเจาะตอนตื่นเนี่ยเป็นได้ยุบเชยนั่นเองครับการพิฆาตอุสุเพียชนำปีปอนด์ดับประมวยเรียกรัฐบาลสมรัยบรรจุดับบอลไตรลองแต่งบุญแข รวมมีนไข่ตราวิเฮกุมพงทมกระเจ้าหนึ่งไข่สตึงไตรเลือดตุ่มหุ่มได้เจียงสายเสมอเหตุตาดะเจียดับบอลไตรจุ่มรอกสัตว์ได้สัตว์ในกราวงการครุบครองระบอกกระซ่วงปฏิฐานสกามชนกาเปียไตรลองสรกสันดานลูกหุ่นสุเพียบกัดสมกอลท่าบอกละเมอไตรเชื่อถมถม
នៅតំបន់ព្រៃការពារមួយនេះគឺថយចុះមិនប៉ុន្តែបលល្មើសតូចតូចបន្តកើតមានដដែលមិនតែប៉ុណ្ណោះលោកអះអាងថាឈើដែលដឹកចេញពីតំបន់ព្រៃភិជាច្រើនគឺដឹកចេញពីតំបន់ព្រៃឡង់ពីព្រោះតំបន់ព្រៃសហគមន៍គឺមិនសូវមានឈើប៉ុន្មានទេម្យ៉ាងប្រជាសហគមន៍តែងតែចុះល្បាតជាប្រចាំ ទៅទៅទីក្រុងកន្លែងរករយកន្លែងនេះគឺពេញតាមច្រកហើយឃើញថាបរិយាកាសនេះគឺมันមានឡានធំទេបើដឹកគូយន្តទីក្រុងគ្រឿងចេញតាមភូមិតាមផ្លូវច្រកតូចៗនេះគឺយើងឃើញមានចេញទៅតែរៀងរាល់ថ្ងៃយប់មិញនេះយើងឃើញ5គូយន្តដឹកឈើដឹកស្ដារដឹកគ្នាចេញតាមភូមិលោកសុភិបមើលឃើញថាសកម្មភាពចុះល្បាតឬចុះបង្ក្រាបបលល្មើសផ្សេងៗពីសំណាក់មន្ត្រីរាជរដ្ឋាភិបាលឬអាជ្ញាធរពាក់ព័ន្ធគឺជាការល្អ ប៉ុន្តែសកម្មភាពទាំងនោះធ្វើឡើងរយៈពេលខ្លីជាហេតុធ្វើឲ្យបទល្មើសនៅតែអាចកើតឡើងកាលពីថ្ងៃទី8សីហាឆ្នាំ2016អាជ្ញាធរខេត្តកំពង់ធំបានដាក់បទបញ្ជាទៅគ្រប់គណៈបញ្ជាការឯកភាពស្រុកនិងមន្ត្រីជំនាញត្រូវត្រួតពិនិត្យលើការងាររបស់ខ្លួនឡើងវិញដោយមន្ត្រីធ្វេសប្រហែសឬខុបខិតជាមួយក្រុមជលមឺសដោយជាការកាប់បំផ្លាញព្រៃឈើ ការរុករានដីព្រៃដែលខុសច្បាប់នឹងសកម្មភាពដឹកជញ្ជូនឈើចេញពីតំបន់មួយចំនួននៅក្នុងខេត្តកំពង់ធំពិសេសដឹកចេញពីតំបន់ព្រៃឡង់បន្ថែមពីនេះអាជ្ញាធរខេត្តព្រមមានចាត់វិធានការលើមន្ត្រីអសកម្មឬរកឃើញថាពួកគេពាក់ព័ន្ធជាមួយបទល្មើសទៀតផងអភិបាលរងខេត្តនឹងជាអ្នកនាំពាក្យសាលាខេត្តកំពង់ធំលោកគង់វិមានមានប្រសាសន៍នៅថ្ងៃទី23មករាថាអាជ្ញាធរខេត្តទទួលបានរបាយការណ៍ស្ដីពីបទល្មើសកាប់និងដឹកជញ្ជូនឈើខុសច្បាប
lấm, nâng sửa prey chơ lang vinh nơi đồng bọn đà rong ca cặp rô cổ riêng ca bì phê cần lòng mòn. ปัจจุบันนี้คือดักติดเห็นการรังรังนะโดยมันเห็นการยกย่อเลสหรือใบจะขนมรูปเยียบนากระน้อยคืออาจจะเห็นการประพฤติในบทลงมือการรูปเรียนเป็นเพียงใบเปรย์จากน้องหนุ่มบอลเปรย์ลองเปรย์อังการโดยเปรย์ชาเปรย์เซนเซนเดียนนี่จะการที่เชี่ยวสมัติใกล้จุดเย็นที่การประกราบอ่อยตัวในบ้านอภิบาลค่ายดรุกนี้เป็นเจ้าท่าปอร์เมียนประทำคือบังฮันทามีมุนเตยญาทอกให้มวยจำนวน บ้านจอบแปะปอนบอดละเมอโรคซีเชอร์กับน้องมอกปันตายโรคปะเดซานมันเหมือนใจเนี่ยตัดสัญญาณจนแตงโนลอยกล้องหัดพอลทากลุ่มปงเสื้อบังเกตบังแทนเตียนเนี่ยสำหรับสุนโรเลยคาติการทานบันไดกาเปียเปรย์ลองแตงบุญคายหลุดเซนสเฮงกอดสมกอลถ่าในดามชนามปีปอนดับปรมปีนี้บอดละเมอกับหนึ่งดักจินจุนเชอร์ทมทมในดับบอลมวยจำนวนกลายไปคาดกลุ่มปงทมคือเหมือนมีนเอาไว้ปลายปลุกเลย โลกโยธาชมวยโรคซีเชอร์จังลูกคือจีเนียเมียนประหนึ่งเมียนอำนาจมายางคือเมียนขนองกระกระจีมุนไตรริชการในทรงจู่ริจรัฐทัพิบ้าแทนเตียน ในสมบัติเซนเวงโดยเฉพาะกระจายซึ่งแปลงเรื่องเปรียบเทียบได้ยังเคยจะบอกละเมิดเปรย์เชอร์ถ้าโดนจิมเหมือนเมียนกาพาเจ้าประมาณเดียบาดตัวทำไมเพื่อยังบานกรมการเงียบได้จากกรมไปร้องกับบานเจ้ารุมเตรียงมันไตรปาริธานเนี่ยก็โจรุ่มก็ยังบานเจ้าจุบบอลละเมิดเตรียงไทยแต่มันร้องให้ตัวเป้กุมพงแต่โทรศัพท์มาเพียบดักเชอร์โดยปีมุนจังตัวใบเชียอย่างน่ากระได้หลบเซนสุดแห่งกอมโตรจุ่มพุ่งจุ่มนัดการระบบหันยาโทษแค่กุมพงทมขนมกาตุบสกันนั่งม
ពលរដ្ឋខ្មែរដែលរស់នៅក្នុងខេត្តកំពង់ចាមបានចូលរួមក្នុងការប្រឡងប្រជែងជាមួយនឹងសហគមន៍ជនជាតិចិនវៀតណាមរួមទាំងពលរដ្ឋខ្មែរក្នុងស្រុកដែលធ្វើពេលនេះពួកគាត់ត្រូវបង្ហាញអំពីប្រសិទ្ធភាពការងាររបស់ខ្លួននិងចាត់វិធានការចំពោះមន្ត្រីពាក់ព័ន្ធដោយគ្មានការយោគយល់ខ្ញុំបាទសោតសុប្រាថ្នាអាស៊ីសេរីពីខេត្តកំពង់ចាម ចารย์លោកណានីងជាទីមេត្រីក្រុមយុវជននៅអង្គការសប្បុរសធម៌កម្ពុជាកុលបុត្របានធ្វើដំណើរមកដល់ខេត្តរតនគិរីហើយក្នុងយុទ្ធនាការរៃអង្គការប្រាក់ពីប្រជារដ្ឋទូទៅគឺដើម្បីយកទៅជួយដល់មន្ទីរពេទ្យគន្ធបុប្ផាសម្រាប់ផ្ដល់ការព្យាបាលជំងឺដល់កុមារក្រុមអង្គការយុវជននេះក៏មានគម្រោងយកថវិកាសម្រាប់កសាងអគារស្នាក់នៅរបស់កុមារកំព្រាផងដែរសូមអញ្ជើញលោកណានីងស្ដាប់សេចក្ដីរាយការណ៍របស់លោករដ្ឋវិសាលអំពី បញ្ហានេះប្រជាពលរដ្ឋជាអាជីវករមន្ត្រីរាជការកម្មករសិប្បករនិងកសិករជាច្រើនអ្នកនាំគ្នាបរិច្ចាគប្រាក់រៀងរាល់ខ្លួនដូចថ្ងៃទី23ខែមករាក្នុងយុទ្ធនាការរៀងពីប្រាក់សម្រាប់ជួយកុមារកម្ពុជាក្រុមយុវជននៃអង្គការសប្បុរសធម៌កុលបុត្រកម្ពុជា ប្រមាណ10នាក់បានធ្វើដំណើរដោយជិះកង់ចាក់ចេញពីខេត្តស្ទឹងត្រែងកាលពីថ្ងៃទី16ខែមករាឈ្មោះមកកាន់ខេត្តរតនគិរីជាខេត្តទី11ដើម្បីរួមគ្នាជាមួយក្រុមយុវជនយុវវនារីនៃសហភាពសហព័ន្ធយុវជននិងយុវជនកាកបាទក្រុមខេត្តរតនគិរីជាង100នាក់ដែលរៀបអង្គការប្រាក់ជាលើកទី2នៅទីផ្សារក្រុងបានលុងដើម្បីប្រមូលថវិកាដល់ទៅឲ្យមន្ទីរពេទ្យគុណធៈបុប្ផាជួយកុមារកំពុងព្យាបាលជំងឺក្នុងមន្ទីរពេទ្យ
ដែលមានអង្គការសប្បុរសធម៌កម្ពុជាកុលបុត្រសម្រាប់សាងសង់អគារស្នាក់នៅរបស់កុមារកំព្រាផងដែរក្រុមយុវជនស្ម័គ្រចិត្តបានរៀបអង្គការអ្នកខ្លះកាន់បដារូបភាពមានអត្ថន័យកងគុណធៈបុផាគ្មានស្រាកងគុណធៈបុផាមួយលានដុល្លារនិងកងគុណធៈបុផា 25ខែក្រុងក្រៅពីបដាពីស្លោកអ្នកស្ម័គ្រចិត្តខ្លះទៀតកាន់ហិបប្រមូលពីភិកាទីនខ្លះកាន់ឧបករណ៍បំពងសម្លេងអំពីវនីអសប្បុរសជន ចូលរួមជាមួយយុទ្ធនាការសប្បុរសធម៌នៅទូទាំង23ខេត្តក្រុងនៃប្រទេសកម្ពុជាអាជីវករលក់ដូរនៅផ្សារបានលុងអ្នកស្រីព្រំនីបានចូលរួមចំណាយប្រាក់សប្បុរសខណៈក្រុមអ្នករៀងគៀសកាន់ហិបប្រាក់សុំជំនួយសប្បុរសធម៌នៅព្រឹកថ្ងៃទី23នេះអ្នកស្រីមានទឹកមុខរីករាយនិងសម្ដែងមោទនភាពដែលបានចូលរួមបរិច្ចាគសម្រាប់សកម្មភាពមនុស្សធម៌នេះខ្ញុំមានរំភើប ថាបងប្អូនខ្មែរអញ្ចឹងបានជួយខ្មែរនិងខ្មែរអញ្ចឹងខ្ញុំឆ្លៃអំណរអគុណបានក្មួយជួយអញ្ចឹងសំឡេងអំពីនីវតាមឧបករណ៍បំពងសំឡេងដែលអារម្មណ៍ប្រជាពលរដ្ឋក្រុងបានលុងមិនថាមនុស្សចាស់ឬមនុស្សវ័យកណ្ដាលនោះទេសូម្បីកុមារក៏បានចូលរួមបរិច្ចាគប្រាក់ក្នុងហិបប្រាក់មួយសធរជាហោហែពេញមួយថ្ងៃនៃយុទ្ធនាការជីកកងប្រមូលថវិកាសប្បុរសនៅខេត្តរតនគិរី អនុប្រធានក្រុមយុវជននៃអង្គការសប្បុរសធម៌កុលបុត្រកម្ពុជាលោកធុលវិសាលថ្លែងថាយុទ្ធនាការសប្បុរសធម៌នេះគឺមានគោលបំណងប្រមូលប្រាក់ជួយកុមារកម្ពុជាហើយថវិកាដែលប្រមូលបាននោះ 50%ជួយមន្ទីរពេទ្យគុណធៈបុប្ផានិង50%ទៀតសម្រាប់ជួយអង្គការសប្បុរសធម៌កម្ពុជាកុលបុត្រដើម្បីកសាងមណ្ឌលកុមារកំព្រានិងធ្វើអគារស្នាក់នៅរបស់កុមារកំព្រា លោកបន្តថាយុទ្ធនាការនេះគ្រោងប្រមូលថវិកាបានមួយលានដុល្លារសម្រាប់ដំណើរជីកកង់នៅខេត្រក្រុងចំនួន23យុទ្ធនាការកម្ពុជានេះជាកម្មវិធីលើកទី2ហើយដែលលើកទី1យកប្រមូលថវិកាបានប្រមូលកន្លងមើល335លានការពីឆ្នាំ2014យុទ្ធនាការជីកកង់23ខេត្តក្រុងនេះបានឆ្លងកាត់ខេត្តចំនួន10រួចហើយរួមមានខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងប៉ៃលិន បន្ទាយមានជ័យឧត្តរមានជ័យសៀមរាបកំពង់ធំព្រះវិហារនិងខេត្តស្ទឹងត្រែងខេត្តដែលប្រមូលថវិកាបានច្រើនជាងគេគឺខេត្តប៉ៃលិនប្រមូលថវិកាបានជាង10,000ដុល្លារសមាជិកសហភាពសហព័ន្ធយុវជនខេត្តរតនគិរីលោកសេងវឌ្ឍនាក៏សម្គាល់ថាសកម្មជនកាកបាទក្រហមនិងសកម្មជនសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តរតនគិរីបានចូលរួមប្រមូលប្រាក់ជាមួយយុវជនជីកកង់ប្រមូលថវិកាសប្បុរសនេះ លោកថានេះជាសកម្មភាពមនុស្សធម៌ដ៏សំខាន់ដែលយុវជននៅខេត្តភិសានសម្រេចចិត្តចលនាមហាជនឲ្យបរិច្ចាគប្រាក់ដើម្បីប្រយោជន៍សង្គមដើម្បីជួយរួមបានមកហើយអ្នកជាតិរៃគៀតរបស់គ្នាហ្នឹងការវិឆ្នាំ2014ក្រុមយុវជននៃអង្គការសប្បុរសធម៌កុលបុត្រកម្ពុជាបានធ្វើយុទ្ធនាការជីកកង់ប្រមូលថវិកា23ខែក្រុងដូចគ្នាទទួលបានប្រាក់ជាង10,000ដុល្លារដោយឡែកយុទ្ធនាការជីកកង់ដែលប្រព្រឹត្តធ្វើនៅឆ្នាំ2017នេះ ពួកគេមានផែនការជីកកង់ជាង4,000គីឡូម៉ែត្រដើម្បីប្រមូលថវិកាឲ្យបានមួយលានដុល្លារក្នុងរយៈពេល60ថ្ងៃនៅថ្ងៃទី23ខែមករាអាជ្ញាធរខេត្តនឹងរៀបចំពិធីស្វាគមន៍ក្រុមយុវជនជីកកង់នៅបរិវេណសាលាខេត្តនិងធ្វើពិធីរៀងជាប្រាក់ពីមន្ត្រីរាជការជាមួយសាលាខេត្តបន្ថែមទៀតដើម្បីគាំទ្រសកម្មភាពមនុស្សធម៌នេះ កាលពីថ្ងៃទី25ខែមករាយុទ្ធនាការជីកកង់រៀងជាប្រាក់បានប្រមូលថវិកាសប្បុរសនៅខេត្តស្ទឹងត្រែងបានជាង 2,600 ដុល្លារអាមេរិកធ្វើឲ្យទូលេខថវិកាសរុបកើនឡើងជិត60,000ដុល្លារអាមេរិកតាមការគ្រោងទុកនៅថ្ងៃទី28ខែមករាក្រុមយុវជនជីកកង់ប្រមូលថវិកាសប្បុរសនឹងបន្តដំណើរទៅស្រុកកោះញែកខេត្តមណ្ឌលគិរីដែលជាដំណើរជីកកង់ឆ្ពោះទៅខេត្តមណ្ឌលគិរីជាខេត្តទី12ខ្ញុំរដ្ឋាវិសាល លោកអ្នកស្ដាប់ជាទីមេត្រីអតីតតាហានជើងចាស់ម្នាក់ដែលពិការផ្លេចឆ្វេងកំបុតម្រាមដៃខាងស្ដាំដោយសារសង្គ្រាមអំឡុងទសវត្សឆ្នាំ80បានត្អូញត្អែរអំពីជីវភាពរស់នៅដ៏លំបាកដោយមិនអាចប្រកបរបរអ្វីបានស្របពេលដែលលោកកំពុងមានជំងឺលើសឈាមអតីតមន្ត្រីយោធារូបនោះដើររើអេតចាយលក់ជាង30ឆ្នាំមកហើយដើម្បីទ្រទ្រង់ជីវភាពគ្រួសារនិងទទួលបន្ទុកចិញ្ចឹមកូនចំនួន8នាក់ចាលោកក៏បាន សង្កេតនៅលើដីចំណៃផ្លូវរបស់រដ្ឋនៅមាត់ទន្លេសេកុងនៃក្រុងស្ទឹងត្រែងជិត30ឆ្នាំហើយបច្ចុប្បន្ននេះអាជ្ញាធរក្រុងជំនះពួកគាត់ចេញពីទីតាំងនោះចាលោកម៉ាន់សុធីមានសេចក្តីរាយការណ៍ពីស្ដារអំពីស្ថានភាពរបស់ក្រុមគូសាអតីតនៃទាហានពីការរូបនេះដូចតទៅ
លោកតុយសុខុមអាយុ65ឆ្នាំបង្ហាញទឹកមុខក្រៀមក្រំសម្លៀកបំពាក់ចាស់រហែកជាដុំជាដុំកំពុងអង្គុយមាត់ចន្ទាលើផ្ទះកំពស់ជាង2ម៉ែត្ររៀបរាប់ដោយក្តីអស់សង្ឃឹមថាលោកលះបង់កាយសម្បត្តិនិងប្រថុយគ្រោះថ្នាក់ធ្វើសង្គ្រាមការពារជាតិត្រូវពីការផ្នែកឆ្វេងនិងកំបុតម្រាមដៃ3ខាងស្ដាំតាំងពីឆ្នាំ1968នៅគ្រាដែលលោកធ្វើសង្គ្រាមប្រឆាំងប៉ុលពតហើយលោកបានមករស់នៅខេត្តស្ទឹងត្រែងទាំងខ្លួនពិការ លោកបានបដៃខ្លួនពីទាហានរយៈពេល15ឆ្នាំពលគឺចាប់ពីឆ្នាំ1670រហូតដល់ឆ្នាំ1875ដែលខ្ញុំដោះមានដើមជាបញ្ជាការដែលជាដោះមីនដើម្បីរែងវាយសង្គ្រាមនឹងណាយើងដោះវាយសង្គ្រាមវាយធ្វើសង្គ្រាមនឹងវាមានមីនមុខយើងដោះណាយើងដោះរងវាយលោកចៅហើយវាត្រូវខ្ញុំនឹងណាវាត្រូវមានខ្ញុំនឹងណាត្រូវកណាពងត្រូវកណាដៃខ្លួនណែទាំងអស់មកសតទៅក្នុងពលវិការដែរប្រការមកខាងលោកតុយសុខុមបានថែមថាជិះរងរាល់ថ្ងៃលោកក្រោកពីព្រល
ៃហើយលោកក៏ជ្រៀតជួយធ្វើការងារជាជាងធ្វើផ្ទះក្នុងមួយថ្ងៃបានប្រាក់30,000រៀលលោកត្អូញត្អែថាថ្ងៃខ្លះលោកគ្មានប្រាក់សំបីតែទិញអង្គរច្រកឆ្នាំងពលគឺរកប្រាក់ខ្វះល្ងាចនិងរកល្ងាចខ្វះប្រាក់លោកបញ្ជាក់ថាគ្រូសាលោកបានទទួលព័ត៌មានថាអាញាធរក្រុងជួនដំណឹងឲ្យគ្រូសាលោកនិងអ្នករស់នៅតាមមាត់ទន្លេត្រូវជម្លៀសចេញពីលំនៅឋានឲ្យបានមុនថ្ងៃទី20ខែមីនាខាងមុខដើម្បីរក្សាសណ្ដាប់ធ្នាប់សាធារណៈនៅគ្រាដែលគ្រូសាលោកកំពុងមានជីវភាពយ៉ាប់យ៉ឺនមិនទាន់បានត្រៀមលក្ខណៈគ្រប់គ្រាន់សម្រាប់រស់រើផ្ទះតាមសំណើរបស់អាញាធរនៅឡើយទេលោកពុំជំទាស់ពិធានការរបស់អាញាធរនោះទេក៏ប៉ុន្តែលោកទទូចឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ផ្ដល់ដីសម្បត្តិសង្គមកិច្ចដល់គ្រួសារលោកទាំងដីលំនៅឋាននិងដីកសិកម្មដើម្បីជាទុនចិញ្ចឹមជីវិតមកនៅសន្ត្រៃនឹងជីវភាពខ្ញុំលំបាកវេទនាបំផុតដែលខ្ញុំធ្លាក់ខ្លួនមកពីការនៅនឹងពិបាកណាស់រស់ស៊ីតែផ្ដាំពីការមកយើងអត់មានអីធ្វើកែចានហ្នឹងហើយអត់មានស្អីធ្វើស្អីកើតស្អីកើតទេខ្ញុំរស់ស៊ីបានតែមុខតបតែរេតចាយមុខហ្នឹងដល់ខ្ញុំឈឺទៀតហិតពិបាកទៀតឥឡូវថាគេដេញទៀតនេះសមុតគេឲ្យដេញខ្ញុំហិតពិបាកចិត្តឡើងគេដេញចោលរួចចាញ់ចាញ់គេឈូកចោលហើយគេហៅអីមករិញចោលហ្មងមកទល់ពេលនេះគ្រូសាលោកទុយសុខុមមានសមាជិកជាង10នាក់ស្របទាំងចៅនិងកូនប្រសាដែលពួកគាត់កំពុងរស់នៅក្រំដំណោផ្ទះតែមួយព្រោះកូនដែលបានរៀបការហើយនោះលោកគ្មានទ្រព្យសម្បត្តិដើម្បីបំបាយគ្រួសារទៅរស់នៅទីតាំងផ្សេងបានអញ្ញាធិការក្រុងស្ទឹងត្រែងធ្លាប់ប្រាប់អាស៊ីសេរីថាពលរដ្ឋរស់នៅតាមច្រាំងទន្លេក្នុងក្រុងស្ទឹងត្រែងចំនួនជាង300គ្រួសារក្នុងនោះមានពលរដ្ឋខ្មែរជាង 30% អញ្ញាធិការក្រុងជំលៀសជនជាតិវៀតណាមទាំងនោះទៅទីតាំងថ្មីនៅគីឡូម៉ែត្រលេខ14ផ្លូវជាតិលេខ7ស្ថិតនៅសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងផ្លូវទៅប្រទេសឡាវប៉ុន្តែជនជាតិវៀតណាមម្នាក់ក្នុងចំណោមជនជាតិវៀតណាមច្រើនទៀតគឺលោកលាវយ៉ាងឡុងបញ្ជាក់ថាពួកគេមិនអាចរស់នៅតំបន់ដាច់ស្រយាលបានទេព្រោះលំបាករកស៊ីហើយការដែលរស់នៅតាមមាត់ទន្លេងាយស្រួលរកស៊ីនេសាទចិញ្ចឹមជីវិតជាដើមចៅសង្កាត់ស្ទឹងត្រែងលោកជាវ៉ាន់ថ្លែងបញ្ជាក់ថាគោលការណ៍ណែនាំរបស់រដ្ឋបាលខេត្តស្ទឹងត្រែងជំរុញឲ្យអាជ្ញាធរពាក់ព័ន្ធរៀបចំសណ្ដាប់ធ្នាប់ដើម្បីត្រៀមលក្ខណៈប្រារព្ធពិធីបុណ្យទន្លេនៅខែមីនាឆ្នាំ2017ខាងមុខដូច្នេះសាលាក្រុងស្ទឹងត្រែងបានជូនដំណឹងទៅពលរដ្ឋឲ្យរើលំនៅឋានដែលសង់នៅលើចំណីទន្លេលោកថាអាជ្ញាធរពាក់ព័ន្ធក៏កំពុងរង់ចាំស្នងពរពួកគេមកជជែកពិភាក្សាជំនងផ្នងរាជចាំមើលប្រតិកម្មពីជីវជនវិញចំណែកអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់ឲ្យដឹងថារដ្ឋបាលខេត្តស្ទឹងត្រែងបានបង្កើតគណៈកម្មការដើម្បីដោះស្រាយបញ្ហានេះបន្ទាប់ពីអាជ្ញាធរបានស្រង់ទិន្នន័យនិងផ្ទៀងផ្ទាត់ធ្វើបច្ចុប្បន្នភាពឡើងវិញហើយក្រុមប្រជុំផ្សព្វផ្សាយឲ្យពលរដ្ឋលើរើចេញពីដីចំណីទន្លេនេះលើពីនេះអាជ្ញាធរក្រុងជួនដំណឹងឲ្យពលរដ្ឋជ្រើសរើសដីសម្បត្តិសង្គមកិច្ចសម្រាប់ឲ្យពលរដ្ឋផ្លាស់ប្តូរលំនៅឋានទៅរស់នៅទីតាំងថ្មីឲ្យបានសមរម្យលោកបញ្ជាក់ថាករណីពលរដ្ឋមានលំនៅឋាននៅតំបន់ផ្សេងស្រាប់ហើយបានទៅរស់នៅតាមទន្លេបណ្ដោះអាសន្នអាជ្ញាធរជំរុញឲ្យពួកគាត់រស់នៅលំនៅឋានដើមវិញលោកថារដ្ឋបាលខេត្តនិងអនុវត្តកិច្ចការងារនេះក្នុងពេលឆាប់ៗនឹងបានផ្សព្វផ្សាយទូនន្ទីរបស់គណៈកម្មការរៀបចំដីសម្បត្តិសង្គមកិច្ចរួចហើយបន្តពីយើងយកទិន្នន័យដែលបានស្រង់ពីមុនមកឲ្យធ្វើការទៀងទាត់និងធ្វើបច្ចុប្បន្នភាពឡើងវិញហើយយើងនឹងប្រជុំផ្សព្វផ្សាយជាមួយគាត់ឲ្យគាត់រុះរើចេញពីចំណីទន្លេហ្នឹងមកហើយយើងនឹងប្រាប់អំពី
ទីតាំងតែគាត់នឹងអាចធ្វើការជ្រើសយកដីសង្គមការឲ្យអាចគាត់ផ្លាស់ប្រូននៅតាមគាត់ទៅទីនោះបានមន្ត្រីសម្រួលសម្រួលសមាគមអាតហុកខេត្តស្ទឹងត្រែងលោកហូសំអុលផ្ដល់ទស្សនៈថាអាញាធរខេត្តត្រូវបង្ហាញចំហរច្បាស់លាស់ក្នុងការរៀបចំដីសម្បត្តិសង្គមការជូនពលរដ្ឋដែលខ្វះខាតដីពិតប្រាកដមុននឹងជម្រាបពួកគាត់ចេញ លោកបញ្ជាក់ថាអាជ្ញាធរមុនជម្រាបពលរដ្ឋចេញគូរៀបចំលំនៅឋាននិងដីកសិកម្មដែលធានាថាមានទឹកភ្លើងប្រើប្រាស់សមរម្យលោកបន្ថែមថាចំពោះជនជាតិវៀតណាមអាជ្ញាធរពាក់ព័ន្ធត្រូវជំរុញឲ្យពួកគេបំពេញបែបបទនិងលក្ខន្តិកៈចូលសញ្ជាតិត្រឹមត្រូវឲ្យតាមច្បាប់ជាមុនសិនមុននឹងអនុវត្តគោលការណ៍ផ្តល់ដីសម្បត្តិសង្គមការ ចឹងយើងគ្រប់គ្រងនៅក្នុងការអភិវឌ្ឍន៍ស្បែកសន្តិសុខនឹងក៏យើងគួរគិតទៅលើប្រជាពលរដ្ឋនឹងឲ្យបានខ្លាំងដែរណាយើងត្រូវរកកន្លែងសមរម្យមកតាមចិត្តរបស់គាត់តាមការសម្របសម្រួលរបស់គាត់អីចឹងណាលោកហូសំអល់ក៏សម្គាល់ថាកន្លងទៅប្រមុខរាជរដ្ឋាភិបាលលោកហ៊ុនសែនធ្លាប់លើកឡើងពីយុទ្ធសាស្ត្រកាត់បន្ថយភាពក្រីក្រដែលធានាថាពលរដ្ឋគ្រប់រូបត្រូវទទួលផលប្រយោជន៍ជាសាធារណៈនិងផលប្រយោជន៍ពីប្រ
នៅមាត់ទន្លេគឺជាក្រុមមនុស្សមានជីវភាពមិនទៀងទាត់លោកចំឃើញអាជ្ញាធររដ្ឋបាលមានដំណោះស្រាយផ្ដាល់ដីសម្បត្តិសង្គមកិច្ចដល់ពួកគេលោកយល់ថាការផ្ដាល់ដីសម្បត្តិសង្គមកិច្ចរបស់រដ្ឋបាលជូនពលរដ្ឋពុំមែនជាឧបសគ្គនោះទេបើធៀបដីឯកជនរបស់រដ្ឋដែលមានស្រាប់ឬដីសាធារណៈរបស់រដ្ឋជាពិសេសរដ្ឋបាលបានផ្ដាល់ដីសម្បត្តិសង្គមកិច្ចឲ្យក្រុមហ៊ុនឯកជនអស់រាប់ម៉ឺនហិកតាហើយ លោកយល់ថាក្រៅពីការផ្ដល់ដីសម្បត្តិសង្គមកិច្ចពលរដ្ឋគួរតែមានទុនដែលផ្ដល់ដោយរដ្ឋអំណាចនិងកាកបាទក្រហមត្រូវតែផ្ដល់ជំនួយជូនពួកគាត់សម្រាប់មានដើមទុនទៅរស់នៅទីតាំងថ្មីដើម្បីសម្រាលការលំបាករបស់ពួកគេលោកបានរំថាប្រសិនបើពលរដ្ឋទាំងនោះមិនត្រូវបានអនុញ្ញាតថយយកចិត្តទុកដាក់ដោះស្រាយឲ្យបានត្រឹមត្រូវទេបន្ទុកភាពក្រីក្រកាន់តែរីកធំឡើងនិងបង្កប៉ះពាល់ធ្ងន់ធ្ងរដល់យុទ្ធសាស្ត្រកាត់បន្
លោកទុយសកុំដែលមានវ័យចំណាស់ទៅហើយនោះបញ្ជាក់ថាលោកមិនចង់បានអ្វីទេក្នុងនាមលោកធ្លាប់បានតស៊ូបម្រើជាតិមាតុភូមិនោះគឺលោកចង់ឲ្យរដ្ឋាភិបាលប្រើដីកសិកម្មសម្រាប់ឲ្យកូនចៅបង្កបង្កើនផលគ្រប់គ្រងគ្រួសារព្រោះជីវិតជាអតីតនេតិហ៊ាននិងធ្លាក់ខ្លួនពីការគ្មានទ្រព្យអ្វីសម្រាប់ជាគេមរតកទុកឲ្យកូនចៅនោះទេខ្ញុំម៉ែនសុធីអសីស្រីពីខេត្តស្ទឹងត្រែង លោកនាងនឹងប្រិយមិត្តអ្នកស្ដាប់វិទ្យុអសីស្រីជាទីមេត្រីចាលោកនាងអាចស្ដាប់ការផ្សាយផ្ទាល់នៅកម្មវិធីរបស់វិទ្យុអសីស្រីនៅលើប្រព័ន្ធអ៊ីនធឺណិតតាមអាសយដ្ឋាន www.rfa.org/khmer នៅលើគេហទំព័រនេះលោកនាងអាចឃើញប្រອບមួយនៅខាងស្ដាំនៃទំព័រដែលមានចំណងជើងថាស្ដាប់ការផ្សាយផ្ទាល់ សូមលោកដានញ៉ាងកញ្ញាចុចប្រអប់ពាក្យថាស្ដាប់ការផ្សាយផ្ទាល់នេះដើម្បីស្ដាប់ការផ្សាយផ្ទាល់របស់យើងខ្ញុំដំណើរគ្នានឹងពេលដែលយើងខ្ញុំកំពុងផ្សាយចេញពីទីក្រុង Washington ចាប់ពីព្រឹកពីម៉ោង5កន្លះដល់ម៉ោង6កន្លះនិងពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះម៉ោងនៅកម្ពុជា បើសិនជាលោកដានញ៉ាងចុចស្ដាប់នៅពេលផ្សេងលោកដានញ៉ាងនឹងអាចលើការផ្សាយជាភាសាដទៃ ចารย์លោកដានៀងក៏នៅតែអាចស្ដាប់កម្មវិធីដែលបានផ្សាយរួចទៅហើយដោយចុចប្រອບមួយនៅខាងឆ្វេងទំព័រដែលមានចំណងជើងថាសំឡេងចាសសូមអរគុណ បាទជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានបញ្ចប់ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានសម្រេចបញ្ជូនឈ្មោះក្នុងបញ្ជីចុះឈ្មោះអ្នកបោះឆ្នោតដំបូងជិត2500នាក់ដែលរងការចោទប្រកាន់ថាមានភាពមិនប្រក្រតីទៅក្រសួងមហាផ្ទៃអ្នកនាំពាក្យក្រសួងមហាផ្ទៃឲ្យដឹងថាក្រសួងកំពុងតែសិក្សាលើសំណុំរឿងនេះម្ដងមួយករណីម្ដងមួយករណីមុននឹងធ្វើការស្រាវជ្រាវដល់ទីកន្លែង
អាជ្ញាធរខ្មែរប្រចាំប្រទេសថៃកំពុងធ្វើកិច្ចអន្តរាគមន៍លើករណីជនជាតិថៃបាញ់សម្លាប់ពលករខ្មែរ២នាក់និងម្នាក់ទៀតឲ្យរងរបួសធ្ងន់កាលពីព្រលប់ថ្ងៃទី២៤ខែមករានៅស្រុកអ៊ូថងខេត្តសុផាន់បុរីភាគខាងលិចក្រុងបាងកកប្រទេសថៃពួកគេទាំងនោះជាពលកររកស៊ីឈ្នួលកັບអំពើឲ្យថៅកែថៃ ជនជាតិចិនវៀតណាមរួមទាំងប្រជាពលរដ្ឋខ្មែរកាត់ចិននិងវៀតណាមកំពុងប្រពៃពិធីអបអរបុណ្យចូលឆ្នាំថ្មីរយៈពេល៣ថ្ងៃចាប់ផ្ដើមពីថ្ងៃទី២៧ដល់ថ្ងៃទី៣០ខែមករាក្រុមអ្នកលួតមងសាយនៃសមាគមចិននៅរាជធានីភ្នំពេញបានទៅរួមលួតមងសាយថ្វាយព្រះពរព្រះមហាក្សត្របាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីនៅក្នុងព្រះបរមរាជវាំងតាមទម្លាប់ដែលពួកគេតែងតែធ្វើជារៀងរាល់ឆ្នាំ ថ្ងៃដំបូងនៃបុណ្យចូលឆ្នាំថ្មីនេះជនជាតិចិននិងអ្នកកាត់ចិនបានធ្វើពិធីសែនកងម៉ាដោយជួបជុំគ្នាមានរៀបចំម្ហូបអាហារផ្លែឈើភេសជ្ជៈពោពាសសែននិងដុតក្រដាសបែបប្រពៃណីនៅតាមផ្ទះរៀងៗខ្លួនមិនខុសគ្នាពីឆ្នាំមុនៗដែរផ្លូវថ្នល់នានាក្នុងរាជធានីភ្នំពេញមានសភាពស្ងប់ស្ងាត់ មិនក៏ស្ទះដោយរាល់ថ្ងៃនោះទេក្រុមហ៊ុនសហគ្រាគ្រឹះស្ថានឯកជនជាច្រើនបិទទ្វារចំណាយឯស្ថាប័នរដ្ឋមិនសូវមានអ្នកទៅធ្វើការនិងសាលារៀនក៏មិនបានបង្រៀនពេញម៉ោងដែរ លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល១ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយចា៎នាងខ្ញុំម៉ៅសុធានីខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា ផ្សាយតាមរយៈរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុ RC លោកអ្នកនាងក៏អាចស្ដាប់តាមការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer និងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅ វិទ្យុ ស្ទឹងខៀវ FM 98.70 នៅខេត្តបាត់ដំបងនិង FM 88.30 នៅខេត្តបន្ទាយមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុកំពង់ចាម FM 99.70 MHz នៅខេត្តកំពង់ចាមដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 8 ដល់ម៉ោង 9 វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុស្រី FM 102 MHz នៅភ្នំពេញ នៅខេត្តស្វាយរៀង កំពង់ចាម និងនៅខេត្តកំពង់ធំ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះ ដល់ម៉ោង 11 កន្លះ វិទ្យុសំបកខ្មុំ FM 105 MHz ដែលនៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងពេលយប់ចាប់ពីម៉ោង 8 កន្លះ ដល់ម៉ោង 9 កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញ វិទ្យុឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុ ស្ទឹងសាន FM 88.5 MHz នៅខេត្តកំពង់ធំ និងវិទ្យុគរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះ ដល់ម៉ោង 7 កន្លះ និងពេលយប់ចាប់ពីម៉ោង 9 កន្លះ ដល់ម៉ោង 10 កន្លះ វិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាប ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះ ដល់ម៉ោង 9 កន្លះ ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer video សូមលោកអ្នកនាងចុច like និងចុច subscribe
ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា